អ្វីប្រជាវអាចຕົកវីរុសតែវាមិនឈឺក្រោយការរីត្បាតជំងឺរលាកសួតបង្កដោយវីរុសកូវីដ-19ថ្មីមានអ្នកស្រាវជ្រាវជាច្រើនបានសង្ស័យថាវីរុសនេះអាចឆ្លងមកមនុស្សតាមរយៈសត្វព្រៃហើយសត្វដែលគេសង្ស័យខ្លាំងបំផុតនោះគឺសត្វប្រជាវតាមការស្រាវជ្រាវកន្លងមកសត្វប្រជាវគឺជាប្រភពនៃជំងឺជាច្រើនដែលវាគឺជាប្រភពនៃ virus Nipah virus Hendra virus Ebola និងជំងឺ SARS ហើយវាគឺជាសត្វដែលផ្ទុកជំងឺគ្រោះថ្នាក់ជាច្រើនដែលច្រើនជាងសត្វផ្សេងផ្សេងទៀតតើហេតុអ្វីបានជាសត្វនេះអាចរស់បាននិងអាចចម្លងជំងឺទៅកាន់មនុស្សបានខាងក្រោមនេះគឺជារឿងពិតដែលយើងគួរដឹងពីសត្វប្រជាវទី1វាជាសត្វចិញ្ចឹមកូនដោយទឹកដោះតែមួយគត់ដែលហោះបានអម្បូរសត្វប្រជាវគឺជាសត្វតែមួយគត់ដែលចិញ្ចឹមកូនដោយទឹកដោះនិងអាចហោះបានរាល់ពេលហោះម្ដងបេះដូងរបស់ប្រជាវគឺលោតបាន1000ដងក្នុង1នាទីហើយវាក៏ជាសត្វដែលអាចធ្វើដំណើររយៈពេលចម្ងាយឆ្ងាយដោយប្រើពេលតិចជាងគេផងដែរទី2មានរូបរាងតូចតែរស់បានយូរអាយុកាលរស់របស់អម្បូរសត្វប្រជាវគឺខុសគ្នាប៉ុន្តែសត្វប្រជាវខ្លះអាចរស់បានរហូត30ឆ្នាំហើយខ្លះទៀតអាចមានអាយុកាលរស់បានច្រើនជាង40ឆ្នាំទៅទៀតទោះបីជាវាជាប្រភេទសត្វតូចក៏ដោយដោយសារអាយុរស់នៅរបស់វាកាន់តែយូរការហោះហើររបស់វានឹងចម្លងជំងឺក៏កាន់តែច្រើនដែរទី3ចូលចិត្តរស់នៅជាក្រុមសត្វប្រជាវជាអម្បូរសត្វដែលចូលចិត្តរស់នៅជាហ្វូងនិងជាក្រុមទោះបីជាប្រជាវទាំងនោះស្ថិតក្នុងអម្បូរខុសគ្នាក៏ដោយក៏វាអាចរស់នៅជាមួយគ្នាដែរដោយហេតុនេះការចម្លងក្នុងចំណោមអម្បូរប្រជាវពី1ទៅ1គឺលឿនជាងសត្វផ្សេងៗទៀតទី4ជាប្រភេទសត្វដែលជាពីជំងឺលឿនបំផុតមូលហេតុដែលប្រជាវអាចរស់នៅជាមួយវីរុសធ្ងន់ធ្ងរជាច្រើននោះគឺដោយសារតែហ្សែនរបស់ពួកវាប្រជាវមានអត្រាចង្វាក់បេះដូងលោតខ្លាំងគឺរហូតដល់ទៅ1000ដងក្នុង1នាទីនៅអំឡុងពេលវាកំពុងហើរពេលដែលសត្វនេះត្រូវចំណាយថាមពលខ្លាំងដើម្បីហោះវានឹងត្រូវបញ្ចេញសំណល់ជាច្រើនដែលនាំឲ្យខូចដល់ DNA របស់វាប៉ុន្តែដោយសារតែការវិវត្តរាប់លានឆ្នាំរបស់វាទើបធ្វើឲ្យសត្វប្រជាវអាចជួសជុលការខូចDNA នេះនឹងអាចការពារខ្លួនវាពីវីរុសទាំងនោះបានដូចគ្នានេះដែលប្រព័ន្ធភាពស៊ាំរបស់វាបានធ្វើវីរុសដែលវាຕົកនោះគឺកាន់តែខ្លាំងជាហេតុធ្វើឲ្យវីរុសដែលឆ្លងមកមនុស្សគឺអាចបង្កឲ្យមនុស្សស្លាប់បានជាង50ឆ្នាំមកហើយដែលជំងឺជាច្រើនឆ្លងមកមនុស្សតាមរយៈសត្វប្រជាវនេះដូចនេះជាការប្រសើរសូមជៀសឆ្ងាយ
ពីជំរករបស់សត្វព្រៃនិងមិនត្រូវបរិភោគសត្វប្រចៀវនិងសត្វព្រៃផ្សេងទៀតឡើយដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចលើរូបបណ្ដឹងឬយកពាក្យថា all សូម